ជំរាបសួរលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាតំណាងសម្ព័ន្ធទន្លេកម្ពុជាសូមរដ្ឋាភិបាលឲ្យផ្លាស់ប្ដូរទំនប់វារីអគ្គិសនីឆៃអារ៉ែងទៅជាតំបន់ទេសចរធម្មជាតិគណៈបក្សសង្គ្រោះជាតិបង្កើនការយកចិត្តទុកដាក់ដល់បាតុកររបស់ខ្លួនសហជីពនិយាយពីឧបសគ្គនិងសេរីភាពក្នុងការបង្កើតសមាគមសហជីពមហាសន្និសីទកាសែតប្រចាំឆ្នាំធ្វើដោយលោកប្រធានាធិបតីរុស្ស៊ីពូទីនអង្គការសហប្រជាជាតិថាពិភពលោកនឹងទទួលបានកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងឆ្នាំ 2014 និងឆ្នាំបន្ទាប់ RFIនៅក្នុងលិខិតបើកចំហមួយផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណាងសម្ព័ន្ធទន្លេកម្ពុជាបានសូមឲ្យរដ្ឋាភិបាលដាក់តំបន់ទំនប់វារីអគ្គិសនីឆៃអារ៉ែងទៅជាតំបន់ទេសចរធម្មជាតិវិញសំណើបែបនេះបានធ្វើឡើងបន្ទាប់ពីពួកគេបានសិក្សាឃើញពីផលប៉ះពាល់យ៉ាងច្រើនចំពោះការសាងសង់ទំនប់វារីអគ្គិសនីមកលើប្រជាជនសត្វព្រៃនិងព្រៃឈើរាប់ពាន់ហិកតានៅក្នុងតំបន់នោះប្រតិដារាយការណ៍ពិស្ដានៅក្នុងលិខិតចំហនោះតំណាងសម្ព័ន្ធទន្លេកម្ពុជាបានបញ្ជាក់ថាប្រសិនបើទំនប់វារីអគ្គិសនីឆៃអារ៉ែងនេះត្រូវបានសាងសង់ឡើងប្រជាជនប្រមាណជា399គ្រួសារនិងព្រៃឈើប្រហែលជា 20000 ហិកតានឹងរងផលប៉ះពាល់ក្រៅពីនោះថនិកសត្វប្រមាណជា57ប្រភេទបក្សី93ប្រភេទនិងល្មូន55ប្រភេទដែលរួមមានទាំងក្រពើភ្នំនិងឧរង្កសត្វ29ប្រភេទនិងត្រី43ប្រភេទរួមទាំងត្រីនាគនឹងត្រូវបានគំរាមកំហែងដោយសារការសាងសង់ទំនប់នេះជាងនេះទៅទៀតគម្រោងនេះនឹងចំណាយថវិកាយ៉ាងច្រើនប៉ុន្តែកម្លាំងថាមពលអគ្គិសនីទទួលបានគឺមានទាបខណៈដែលមានផលប៉ះពាល់យ៉ាងខ្លាំងទៅដល់ព្រៃឈើសត្វព្រៃជីវៈចម្រុះនិងសង្គមយ៉ាងខ្លាំងតំណាងសម្ព័ន្ធទន្លេកម្ពុជាបន្តទៀតថាតំបន់ដែលនឹងត្រូវសាងសង់ទំនប់វារីអគ្គិសនីនេះជាតំបន់ដែលស្ថិតក្នុងតំបន់វាលរៀបមិនមែនជាជ្រលងភ្នំដែលស័ក្តិសមនឹងសាងសង់ទំនប់វារីអគ្គិសនីឡើយផ្ទុយទៅវិញតំបន់ឆៃអារ៉ែនជាតំបន់ដែលមានធម្មជាតិស្រស់ស្អាតនិងមានទឹកធ្លាក់ជាច្រើនកន្លែងដែលស័ក្តិសមទៅនឹងការបង្កើតរមណីយដ្ឋានទេសចរធម្មជាតិម្យ៉ាងវិញទៀតតំបន់នេះមានជនជាតិដើមភាគតិចគឺជនជាតិជងរស់នៅច្រើនជាពិសេសគឺស្ត្រីនិងកុមារដែលអាចនឹងទទួលរងផលប៉ះពាល់ខ្លាំងជាងគេដោយសារតែពួកគាត់រស់នៅផ្ទាល់និងជិតស្និទ្ធនៅលើធនធានធម្មជាតិក្នុងតំបន់នោះគូបញ្ជាក់ថាទំនប់វារីអគ្គិសនីឆៃអារ៉ែនដែលមានទីតាំងក្នុងភូមិព្រែកស្វាយឃុំថ្មបាំងស្រុកថ្មបាំងខេត្តកោះកុងគឺជាទំនប់មួយដែលទទួលបានការវិនិយោគពីក្រុមហ៊ុន China Golden Cooperation កាលពីឆ្នាំ 2010 បន្ទាប់ពីការដកខ្លួនចេញរបស់ក្រុមហ៊ុន China Southern Power Grid ដោយសារតែគម្រោងអាចនឹងបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់បរិស្ថានគម្រោងនេះត្រូវការពេលវេលាពី4ទៅ5ឆ្នាំដើម្បីសាងសង់និងផ្ដល់ថាមពលបាន108មេហ្គាវ៉ាត់ហើយចំណាយទឹកប្រាក់អស់សរុបប្រមាណជា$327 លានអាមេរិកប៉ុន្តែតាមព័ត៌មានមិនផ្លូវការបានបញ្ជាក់ថាក្រុមហ៊ុន China Golden Corporation ប្រហែលជាមិនបន្តគម្រោងនេះទៀតទេហើយក្រុមហ៊ុន Sino Hydro កំពុងតែពិចារណាទទួលយកគម្រោងនេះបន្តអង្គភាពប្រឆាំងអំពើពុករលួយបានបញ្ជូនខ្លួនលោកលីប៊ុនថនប្រធានផ្នែកគ្រប់គ្រងអ្នកជាប់ពន្ធមធ្យមនៃសាខាពន្ធដារខេត្តសៀមរាបទៅកាន់សាលាដំបងខេត្តសៀមរាបនៅព្រឹកថ្ងៃទី19ធ្នូនេះដែលចោទប្រកាន់តាក់ទងនឹងការប្រព្រឹត្តអំពើពុករលួយនេះបើយោងតាមលោកអោមយិនទៀនប្រធានអង្គភាពប្រឆាំងអំពើពុករលួយដែលបានប្រាប់អ្នកកាសែតក្នុងស្រុកនៅថ្ងៃនេះយើងងាកមកនិយាយអំពីបាតុកម្មបកប្រឆាំងវិញរហូតមកទល់ថ្ងៃប្រហ័ននេះបាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិបានឈានចូលដល់ថ្ងៃទី5ហើយក៏ដូចជារៀងរាល់ថ្ងៃដែរនៅទីលានប្រជាធិបតេយ្យមានការជួបជុំសម្ដែងមតិការប្រគំតន្ត្រីនិងមានការដង្ហែក្បួននៅពេលល្ងាចដើម្បីលើកទឹកចិត្តដល់ក្រុមបាតុករមន្ត្រីបកប្រឆាំងអះអាងថាកំពុងបង្កើនការយកចិត្តទុកដាក់ថែមទៀតចំពោះការស្នាក់នៅរបស់ពួកគេទាំងបញ្ហាសុខភាពចំណីអាហារនិងមធ្យោបាយដង្ហែក្បួនបានបូណារីកាពិស្ដាប្រឈមទៅនឹងអាកាសធាតុត្រជាក់ខ្លាំងខុសពីធម្មតាគណៈបក្សសង្គ្រោះជាតិកំពុងតែចាត់វិធានការយកចិត្តទុកដាក់ចំពោះបាតុកររបស់ខ្លួនដែលបានស្នាក់នៅលើទីលានប្រជាធិបតេយ្យលោកហូវ៉ាន់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិថាបាតុករម្នាក់ទទួលបានភួយនិងអាវរងាព្រមទាំងចំណីអាហារគ្រប់គ្រាន់ពីគណៈបកក្រៅពីនោះចំនួនបង្គន់អនាម័យក៏ត្រូវបង្កើនរីឯបញ្ហាសន្តិសុខក៏ត្រូវរឹតបន្តឹងក៏ដូចជារៀងរាល់ថ្ងៃដែរនៅថ្ងៃប្រហ័សនេះ
មានការជួបជុំសម្ដែងមតិនៅលើទីលានប្រជាធិបតេយ្យការប្រគំតន្ត្រីនិងមានដង្ហែក្បួនតាមដងផ្លូវនៅពេលល្ងាចក្បួនបាតុកម្មគណៈបក្សសង្គ្រោះជាតិនៅល្ងាចថ្ងៃប្រហ័សនេះធ្វើដំណើរទៅភាគខាងជើងរាជធានីភ្នំពេញដោយចេញពីទីលានប្រជាធិបតេយ្យឆ្ពោះទៅកាន់ផ្លូវជាតិលេខ5រួចហើយបត់ទៅកាន់ទីក្រុងកម្មគោមុននឹងបត់មកទំនប់ទួលគោកត្រឡប់មកកាន់ទីលានប្រជាធិបតេយ្យវិញការដង្ហែក្បួនល្ងាចនេះធ្វើឡើងដោយម៉ូតូនិងរ៉ឺម៉កទេសចរសូមបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាបានផ្ដើមធ្វើបាតុកម្មជារៀងរាល់ថ្ងៃចាប់តាំងពីថ្ងៃអាទិត្យទី15ធ្នូមកគោលបំណងនៃការដង្ហែក្បួនបាតុកម្មនេះគឺដើម្បីទាមទារឲ្យមានការរៀបចំបោះឆ្នោតឡើងវិញនិងទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីមុខតំណែងគណៈបក្សសង្គ្រោះជាតិគ្រោងធ្វើបាតុកម្មបិទផ្លូវនានាដើម្បីដាក់សម្ពាធឲ្យកាន់តែខ្លាំងថែមទៀតទៅលើគណៈបកប្រជាជនកម្ពុជាឲ្យទទួលយកសំណើរបស់ខ្លួនប៉ុន្តែការទាមទារនេះត្រូវបានគណៈបកកណ្ដាលអំណាចច្រានចោលទាំងស្រុងលោកជាមយៀបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិថាទោះបីជាគណៈបកសង្គ្រោះជាតិទាមទារយ៉ាងណាក៏ដោយក៏មិនអាចទៅរួចដែរមិនអាចទៅរួចពីព្រោះថាគ្មានគណៈបកណាមួយអាចមានសិទ្ធិរំលាយសភានិងឲ្យនាយករដ្ឋមន្ត្រីជាប់ឆ្នោតចុះចេញពីតំណែងបានទេលោកជាមយៀបប្រមានថាក្នុងករណីដែលមានបាតុកម្មបិទផ្លូវអាជ្ញាធរនឹងចាត់វិធានការតាមផ្លូវច្បាប់ចំណែកសហព័ន្ធសិទ្ធិមនុស្សនិងអភិវឌ្ឍកម្ពុជានៅថ្ងៃទី19ធ្នូនេះបានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសនិងសម្ដែងការសោកស្ដាយចំពោះទង្វើរបស់គណៈបក្សសង្គ្រោះជាតិនិងសហជីពប្រឆាំងមួយនៅភ្នំពេញដែលបានអំពាវនាវឲ្យមន្ត្រីរាជការឈប់សម្រាកពីការងារហើយមកចូលរួមធ្វើមហាបាតុកម្មជាមួយគណៈបក្សសង្គ្រោះជាតិសហព័ន្ធមួយនេះបានសម្ដែងថាទង្វើរបស់គណៈបក្សសង្គ្រោះជាតិគឺមានមហិច្ឆតាខ្មៅងងឹតហើយប៉ុនប៉ងធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញយ៉ាងណាចំពោះសហព័ន្ធសិទ្ធិមនុស្សនិងអភិវឌ្ឍកម្ពុជាក៏បានសំណូមពរឲ្យគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិត្រូវតែបន្តរកតុចរចាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរួមជាមួយក្រុមហ៊ុនសម្បទានអាកាសយានដ្ឋានអន្តរជាតិនិងក្រុមហ៊ុនសេវាកម្មចរាចរណ៍ដែនអាកាសនឹងរៀបចំអនុវត្តសមយុទ្ធសង្គ្រោះបន្ទាន់ទ្រង់ទ្រាយធំប្រចាំឆ្នាំ2013នៅក្នុងបរិវេណអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី20ខែធ្នូស្អែកនេះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 6 ល្ងាចសមយុទ្ធសង្គ្រោះបន្ទាន់គឺដើម្បីពង្រឹងសមត្ថភាពភ្នាក់ងារពន្លត់អគ្គិភ័យមន្ទីរពេទ្យនិងកម្លាំងសមត្ថកិច្ចបំពេញកិច្ចប្រតិបត្តិការជួយសង្គ្រោះបន្ទាន់ក្នុងពេលអាកាសយានដ្ឋានជួបឧបទ្ទវហេតុដូច្នេះអាកាសយានដ្ឋានស្នើសុំឲ្យប្រជាពលរដ្ឋពិសេសអ្នករស់នៅជុំវិញប្រលានយន្តហោះភ្នំពេញមេត្តាកុំឲ្យមានការភ្ញាក់ផ្អើលចំពោះការចល័តរថយន្តពេទ្យរថយន្តពន្លត់អគ្គិភ័យនិងក៏កម្លាំងនៅតាមដងផ្លូវសំខាន់ចាប់ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឆ្ពោះទៅកាន់មន្ទីរពេទ្យរដ្ឋនិងឯកជននានាដែលស្ថិតនៅក្នុងរាជធានីភ្នំពេញអង្គការសេដាក់ក្រុងនឹងពង្រីកទីផ្សារបន្លែសរីរាង្គនៅក្នុងឆ្នាំ2014ខាងមុខនេះសម្រាប់ក្រុមប្រជាកសិករផលិតបន្លែសរីរាង្គនិងអ្នកប្រើប្រាស់ដែលគិតគូរអំពីសុខភាពគម្រោងនេះត្រូវបានធ្វើឡើងបន្ទាប់ពីក្រុមអ្នកផលិតបន្លែសរីរាង្គបានមកជួបជុំគ្នានិងចែករំលែកបទពិសោធន៍ទៅវិញទៅមកនៅក្នុងកិច្ចប្រជុំពេញអង្គមួយនៅក្នុងខេត្តកំពង់ឆ្នាំងចាប់តាំងពីថ្ងៃទី16ធ្នូដល់ថ្ងៃទី19ធ្នូនេះកិច្ចប្រជុំពេញអង្គរបស់ក្រុមអ្នកផលិតបន្លែសរីរាង្គនេះរៀបចំដោយអង្គការសេដាក់សហការជាមួយអង្គការអភិវឌ្ឍអាឡឺម៉ង់ GIZ ដើម្បីពិភាក្សាអំពីផែនការយុទ្ធសាស្ត្រក្នុងការជួយគាំទ្រកសិករក្លាយជាអ្នកដាំបន្លែអាជីពផ្គត់ផ្គង់មកកាន់ទីផ្សារនៅក្នុងឆ្នាំ2014ខាងមុខលោកហ៊ីមខទៀតអះអាងថាខាងអង្គការនិងក្រុមអ្នកផលិតគ្រោងនឹងបង្កើតការផលិតរបស់ខ្លួនពី2ទៅ3ដងដើម្បីបំពេញតម្រូវការអ្នកនិយមបរិភោគបន្លែសរីរាង្គដែលគិតគូរពីសុខភាពជាចម្បងនិងជួយគាំទ្រដល់ប្រជាកសិករផលិតផងដែរនិយាយអំពីកម្មការិនីវិញមន្ត្រីសហជីពឲ្យដឹងថាឧបសគ្គនឹងការវិវត្តសេរីភាពសមាគមនៅកម្ពុជានៅតែកើតមានដោយសារសហជីពមួយចំនួនមិនឯករាជ្យហើយសហជីពមួយចំនួនទៀតបានស្ថិតនៅក្រោមឥទ្ធិពលរបស់នយោជកទោះយ៉ាងនេះក្តីមន្ត្រីសហជីពក៏សម្គាល់ថាមានភាពជឿនលឿនខ្លះទាក់ទងទៅនឹងការយល់ដឹងពីសេរីភាពសហជីពក្នុងជួរកម្មករនិយោជិតញឹមសុផរាយការណ៍ពីស្ដារគ្រាន់តែនិយាយពីវិស័យវិជ្ជាភ័ណ្ឌមួយប៉ុណ្ណោះចំនួនកម្មករបានកើនឡើងរហូតដល់70,000 នាក់ហើយរោងចក្របានកើនឡើងជិត 1,000 រោងចក្រទាំងតូចទាំងធំទាំងចុះបញ្ជីទាំងនៅក្រៅបញ្ជីហើយចំនួនសហជីពទាំងធំទាំងតូចក៏មានការកើនឡើងដែរក៏ប៉ុន្តែសេរីភាពក្នុងការបង្កើតសមាគមសហជីពនៅតែជាឧបសគ្គនៅឡើយនៅក្នុងសិក្ខាសាលាមួយរបស់អ្នកសហជីពនៅថ្ងៃប្រហ័សនេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបានថ្លែងថាច្បាប់មួយចំនួនមិនបានផ្ដល់ឱកាសដល់
បុគ្គលិកកម្មករឲ្យពួកគេមានសិទ្ធិក្នុងការបង្កើតសហជីពទេបច្ចុប្បន្ននេះច្បាប់បានផ្ដល់ឱកាសតែកម្មករនៅក្នុងប្រព័ន្ធរីឯមន្ត្រីរាជការនិងអ្នកនៅក្រៅប្រព័ន្ធមិនទាន់មានសិទ្ធិបង្កើតសហជីពទេចំណុចទី2គឺមានការពាក់ព័ន្ធនឹងនយោបាយដែលធ្វើឲ្យប៉ះពាល់ទៅដល់ចលនាសហជីពធ្វើឲ្យសហជីពលែងឯករាជ្យហើយពេលនោះសហជីពមិនអាចការពារផលប្រយោជន៍ដល់កម្មករបានឡើយចំណុចទី3ដែលត្រូវបានលើកឡើងនោះគឺនយោជកមួយចំនួនបានប្រើប្រាស់ឥទ្ធិពលនិងទឹកប្រាក់ទិញទឹកចិត្តគំរាមកំហែងនិងរុញសហជីពឲ្យស្ថិតនៅក្នុងស្ថានភាពលំបាកហើយចុងក្រោយគឺដាក់សហជីពឲ្យបម្រើផលប្រយោជន៍របស់ខ្លួនដែលនេះផ្ទុយស្រឡះអំពីច្បាប់ការងារកម្ពុជាលើសពីនេះការប្រើប្រាស់កិច្ចសន្យាខ្លីក៏ជាឧបសគ្គក្នុងការប្រើប្រាស់សេរីភាពសហជីពនិងធ្វើឲ្យខាតប្រយោជន៍កម្មករផងដែរនៅក្នុងការជជែកគ្នានេះក្រុមអ្នកសហជីពបានលើកឡើងពីដំណោះស្រាយជាបណ្ដាដូចជាច្បាប់ដែលនៅមានការខ្វះចន្លោះអ្នកសហជីពត្រូវជំរុញឲ្យរដ្ឋាភិបាលត្រូវតែបំពេញតួយ៉ាងដូចជាច្បាប់សហជីពជាដើមដោយសារកម្ពុជាបានចុះអនុសញ្ញាអន្តរជាតិស្ដីពីសេរីភាពក្នុងការបង្កើតសហជីពក៏ប៉ុន្តែច្បាប់ការងារកម្ពុជាបានខ្ទាស់នៅបញ្ហានេះលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាបានបញ្ជាក់ថាដើម្បីឲ្យមានវិសាលភាពគ្របដណ្ដប់ទៅលើច្បាប់ការងារនិងច្បាប់ផ្សេងៗទៀតចំពោះសេរីភាពនេះនៅក្នុងច្បាប់សហជីពដែលនឹងបង្កើតឡើងនៅពេលខាងមុខនឹងមានការស្នើឲ្យមានការកែប្រែពោលគឺសូមឲ្យបុគ្គលិកកម្មករគ្រប់ផ្នែកនិងមន្ត្រីរាជការមានសិទ្ធិបង្កើតសហជីពដូចគ្នាទាំងអស់សូមរំលឹកថាកាលពីពេលថ្មីនេះរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងបានធ្វើការបដិញ្ញាចិត្តនៅចំណុចមួយចំនួនគឺពង្រឹងការអនុវត្តច្បាប់ដែលមានកន្លងមកការបង្កើនជំនាញវិជ្ជាជីវៈជំរុញដល់ផ្នែកវេលាជាតិនិងរបបសន្តិសុខសង្គមបង្កើតអធិការកិច្ចដោយក្រសួងការងារនិងអាចមានជាវេទិកាសាធារណៈទៀតផងយោងតាមការឲ្យដឹងពីមន្ត្រីសហជីពថ្នាក់ជាតិឬសហជីពធំបច្ចុប្បន្នមានចំនួន13រួមមាន79សហព័ន្ធសហជីពហើយសហជីពថ្នាក់លើទាំងនេះបានបែកជាសាខាជាសហជីពមូលដ្ឋានតាមរោងចក្រចំនួន2981សហជីពមូលដ្ឋានដែលក្នុងនោះគេកត់សម្គាល់ថាមានតែ600ទៅ700សហជីពប៉ុណ្ណោះដែលមានសកម្មភាពអង្គការពលកម្មអន្តរជាតិ ILO ក្រសួងពាណិជ្ជកម្មក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងសមាគមរោងចក្រកាត់ដេរកម្ពុជា GMAC បានចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាថ្មីមួយកាលពីថ្ងៃទី18ធ្នូម្សិលមិញដើម្បីបន្តគម្រោងរោងចក្រកាន់តែប្រសើរនៅកម្ពុជាក្នុងរយៈពេល3ឆ្នាំទៀតនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានដែលចុះផ្សាយនៅថ្ងៃទី19ធ្នូនេះអនុសារណៈនេះបានបញ្ជាក់យ៉ាងច្បាស់ពីការធ្វើឲ្យប្រសើរឡើងនៅក្នុងវិស័យឧស្សាហកម្មកាត់ដេរនៅក្នុងប្រទេសកម្ពុជាដែលរួមមានការចែករំលែកព័ត៌មានជាមួយរដ្ឋាភិបាលនៅព័ត៌មានលម្អិតស្ដីពីការអនុវត្តឬមិនអនុវត្តច្បាប់ស្ដីពីការងារនៅកម្ពុជានិងបទដ្ឋានការងារដែលទទួលស្គាល់ជាអន្តរជាតិក្រុមហ៊ុនបម្រើសេវាទូរស័ព្ទចល័តនិងអចល័តទាំង9ដែលកំពុងធ្វើប្រតិបត្តិការរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាបានឯកភាពគ្នាថាគោរពនិងអនុវត្តតាមការសម្រេចរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ស្ដីពីការកំណត់តម្លៃសេវាទូរស័ព្ទចល័តអចល័តនិងថ្លៃតបជាប់បណ្ដាញដែលបានកំណត់ថាមិនអនុញ្ញាតឲ្យគិតលុយឬក៏ផ្ដល់លុយបន្ថែមដែលបណ្ដាលឲ្យអត្រាតម្លៃទេចេញក្នុងប្រព័ន្ធតិចជាង4គណសញ្ញា5សេនក្នុង1នាទីនោះទេនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងប្រៃសណីដែលបានចេញផ្សាយនៅថ្ងៃទី18ខែធ្នូការយល់ព្រមតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលពីសំណាក់ក្រុមហ៊ុនរកស៊ីផ្នែកសេវាទូរស័ព្ទទាំង9គឺត្រូវបានធ្វើឡើងនៅក្រៅពេលដែលមានកិច្ចប្រជុំមួយកាលពីថ្ងៃទី13ធ្នូកន្លងទៅក្រុមអត្តពលិកកម្ពុជាដែលចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍នៃការប្រកួតកីឡាស៊ីហ្គេមលើកទី27ក្នុងប្រទេសមីយ៉ាន់ម៉ាទទួលបានមេដាយសំរឹទ្ធ2ទៀតហើយត្រឹមល្ងាចថ្ងៃគិតត្រឹមម៉ោង5ល្ងាចថ្ងៃទី19ធ្នូនេះកម្ពុជាទទួលបានមេដាយចំនួន28ដែលក្នុងនោះរួមមានមេដាយមាស5ប្រាក់7និងសំរឹទ្ធ16ប្រទេសដែលទទួលបានមេដាយច្រើនជាងគេគិតត្រឹមថ្ងៃនេះគឺប្រទេសថៃដែលទទួលបាន216មេដាយវៀតណាម182និងម្ចាស់ផ្ទះមីយ៉ាន់ម៉ា161ហើយប្រទេសដែលទទួលបានមេដាយតិចជាងគេគឺប្រ៊ុយណេបានមេដាយ6និងទីម៉័រខាងកើតបានមេដាយ3យ៉ាងប្រាំព័ត៌មានអន្តរជាតិដែលនិយាយពីមហាសន្និសីទកាសែតប្រចាំឆ្នាំធ្វើដោយលោកប្រធានាធិបតីប្រទេសរុស្ស៊ីលោក Vladimir Putin
ក្នុងមហាសន្និសីទកាសែតនេះដែលជាលើកទី9ទៅហើយតាំងពីលោកឡើងកាន់តំណែងជាប្រធានាធិបតីរុស្ស៊ីមកហើយដែលសន្និសីទនេះមានការចូលរួមយកការដោយអ្នកកាសែតជាតិនិងអន្តរជាតិជាង 1300 នាក់ឯណោះលោកពូទីនបានបូកសរុបជាបឋមអំពីតុល្យការប្រចាំឆ្នាំ 2013 នេះដែលជិតកន្លងផុតទៅបន្តមកលោកប្រធានាធិបតីពូទីនបានបើកឲ្យពួកអ្នកកាសែតចោទជាសំណួរដែលសេរីអំពីនយោបាយផ្ទៃក្នុងនិងនយោបាយបរទេសរបស់រុស្ស៊ីសំណួរទី1ស្រាប់តែបានចោទលើស្ថានភាពដែលប្រកបដោយបច្ចុប្បន្នភាពបំផុតនៅរដ្ឋអ៊ុយក្រែនជិតខាងរដ្ឋដែលកំពុងត្រូវសហភាពអឺរ៉ុបនិងសហភាពពុនគយប្រទាញប្រទង់គ្នាចង់ឲ្យចូលទៅក្នុងដែនសេដ្ឋកិច្ចរបស់ម្ខាងខាងកែឆាយាជូនព័ត៌មានពិស្ដាតបនឹងសំណួរតើរុស្ស៊ីត្រៀមបង់ថ្លៃប៉ុណ្ណាទៅអ៊ុយក្រែនដើម្បីឲ្យរដ្ឋនេះឈប់សម្លឹងមើលទៅអឺរ៉ុបខាងលិចលោកប្រធានាធិបតីរុស្ស៊ីពូទីនមានប្រសាសន៍ថាជំនួយធំធេងដែលសហព័ន្ធរុស្ស៊ីផ្ដល់ទៅអ៊ុយក្រែនគឺយោងជាបឋមទៅលើមូលហេតុដែលថាភេទរៈប្រទេសជាបងប្អូននេះស្រាប់តែធ្លាក់ក្នុងស្ថានភាពហិរញ្ញវត្ថុនិងនយោបាយស្មុគស្មាញនិងដើម្បីឲ្យរដ្ឋនេះដែលជាដៃគូចម្បងរបស់រុស្ស៊ីនៅឈរទប់ខ្លួនជាប់ដដែលលោកពូទីនគូបញ្ជាក់ខ្ញុំឧស្សាហ៍ប្រើពាក្យប្រទេសជាបងប្អូនប្រជាជនជាបងប្អូនពាក្យដែលកើតឡើងដោយមកពីកាលៈទេសៈមួយចំនួនជាសត្យានុម័តហើយបើយើងនិយាយថាអ៊ុយក្រែនជាប្រជាជនបងប្អូនជាប្រទេសបងប្អូនមែននោះយើងត្រូវតែប្រកាន់អាកប្បកិរិយាក្នុងឋានៈជាសាច់ញាតិដ៏ជិតដិតហើយគាំទ្រប្រជាជនអ៊ុយក្រែនក្នុងគ្រាលំបាកនេះហើយជាមូលហេតុធំបំផុតដែលញ៉ាំងរុស្ស៊ីឲ្យជួយអ៊ុយក្រែនប្រមុខរដ្ឋរុស្ស៊ីក៏សម្គាល់ថាជំនួយដែលរុស្ស៊ីផ្ដល់ទៅអ៊ុយក្រែនឥតមាននិស្ស័យពាក់ព័ន្ធទៅនឹងបាតុកម្មនិងមីទីងរបស់ពួកប្រឆាំងដែលបន្តបោកបញ្ជ្រូកនៅលើទីលានឯករាជ្យក្នុងក្រុងគៀវនិងទៅនឹងកិច្ចចរចាដែលអ៊ុយក្រែនធ្វើជាមួយសហភាពអឺរ៉ុបដើម្បីក្លាយទៅជាដៃគូដោះដូរពាណិជ្ជកម្មដោយសេរីជាមួយសហភាពនេះឡើយលោកពូទីនសង្កត់ធ្ងន់ថារុស្ស៊ីមិនប្រឆាំងឡើយទល់នឹងការភ្ជាប់ខ្លួនរបស់អ៊ុយក្រែនទៅនឹងសហភាពអឺរ៉ុបប៉ុន្តែរុស្ស៊ីនឹងបង្ខំចិត្តការពារទីផ្សាររបស់ខ្លួនសេដ្ឋកិច្ចរបស់ខ្លួនពីព្រោះខណៈនោះអ៊ុយក្រែននឹងបើកទ្វារចំហឲ្យទំនិញរបស់សហភាពអឺរ៉ុបហូរចូលសឹងឥតហូតពន្ធហើយផលិតផលឧស្សាហកម្មនិងកសិផលរបស់អ៊ុយក្រែនដែលលក់មិនដាច់នៅលើទីផ្សារអឺរ៉ុបនឹងច្រាលមកលើទីផ្សាររុស្ស៊ីជាមិនផុតមហាសន្និសីទកាសែតលោកពូទីនដែលបានចាប់ផ្ដើមនៅម៉ោង 12 ម៉ោងម៉ូស្គូត្រូវនៅម៉ោង 3 រសៀលម៉ោងភ្នំពេញនៅបន្តទៅនៅឡើយតែពិតឆ្នាំមុនសន្និសីទកាសែតបែបនេះបានពន្យាទៅអស់ 4 ម៉ោងនិង 40 នាទីឯណោះពីខ្ញុំកែឆាយាម៉ូស្គូ RFE នៅក្នុងប្រទេសអ៊ីរ៉ាក់មនុស្ស10នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងរដ្ឋធានីនៃប្រទេសអ៊ីរ៉ាក់បន្ទាប់ពីមានការបំផ្ទុះគ្រាប់បែកអត្តឃាតមួយលើពួកនីកាយស៊ីអ៊ីតការវាយប្រហារបានកើតឡើងនៅក្នុងតំបន់ភាគខាងត្បូងទីក្រុងបាដាតនៅក្នុងតង់ស្នាក់នៅមួយដែលជាកន្លែងបម្រើម្ហូបអាហារដល់ក្រុមធម្មយាត្រាឈ្មោះទៅកាន់ទីក្រុងនៃតំបន់កាបាឡានេះបើតាមក្រុមការពារសន្តិសុខដែលបាននិយាយនៅថ្ងៃប្រហ័សអង្គការសហប្រជាជាតិទើបបានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃពុធទី 18 ធ្នូដោយបញ្ជាក់ថាស្ថានភាពសេដ្ឋកិច្ចពិភពលោកនឹងមានលក្ខណៈល្អប្រសើរនៅឆ្នាំ 2014 និងឆ្នាំបន្ទាប់ពលនឹងទទួលបានកំណើនខ្ពស់ជាងឆ្នាំ 2013 នេះតែទន្ទឹមគ្នានេះអង្គការសហប្រជាជាតិបានព្រមានពីផលវិបាកដែលនឹងអាចកើតមានឡើងនៅពេលដែលធនាគារកណ្ដាលអាមេរិកបញ្ឈប់ប្រតិបត្តិការបញ្ចេញលុយយ៉ាងច្រើនសម្បើមដើម្បីជួយស្រោចស្រង់សេដ្ឋកិច្ចអាមេរិកកាំងគួយគុណធារាជូនព័ត៌មានពិស្ដានៅក្នុងរបាយការណ៍ក្រោមចំណងជើងថាស្ថានភាពនិងទស្សនវិស័យសេដ្ឋកិច្ចពិភពលោកអង្គការសហប្រជាជាតិបានប្រាប់ឲ្យដឹងថាពិភពលោកនឹងទទួលបានកំណើនសេដ្ឋកិច្ច 3% នៅក្នុងឆ្នាំ 2014 និង 3.3% នៅក្នុងឆ្នាំ 2015 ទល់នឹងប្រមាណជា 2.1% ក្នុងឆ្នាំ 2013 នេះការដែលសេដ្ឋកិច្ចពិភពលោកហាក់ដូចជាបាននឹងកំពុងងើបឡើងវិញនៅពេលខាងមុខក៏ដោយសារតែក្រុមប្រទេសអឺរ៉ុបចាយប្រាក់អឺរ៉ូបានចេញផុតពីស្ថានភាពសេដ្ឋកិច្ចដើរថយក្រោយនិងសេដ្ឋកិច្ចអាមេរិកកាំងមានសុខភាពមាំទាំជាងមុនម្យ៉ាងទៀតពិភពលោកមានកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងឆ្នាំ 2014 និងឆ្នាំបន្ទាប់ក៏ដោយសារតែសុខភាពសេដ្ឋកិច្ចល្អរបស់បណ្ដាប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីករូតលាស់ខ្លាំងដូចយ៉ាងចិននិងឥណ្ឌាទន្ទឹមគ្នានេះរបាយការណ៍របស់អង្គការសហប្រជាជាតិបានបញ្ជាក់ថាការដោះដូរពាណិជ្ជកម្មអន្តរជាតិនឹងកើនឡើងចំនួន 4.7% ក្នុងឆ្នាំ 2014 និងថាតម្លៃគ្រឿងបរិភោគស្ថិតនៅនឹងតែយ៉ាងណាក៏ដោយរបាយការណ៍របស់អង្គការសហប្រជាជាតិបានព្រមានពីហានិភ័យដែលនឹងអាចកើតមាននៅពេលដែលធនាគារកណ្ដាលអាមេរិកបិទបញ្ចប់ជំនួយគាំទ្ររបស់ខ្លួនចំពោះសេដ្ឋកិច្ចអាមេរិកនោះ
សម្រាប់អង្គការសហប្រជាជាតិស្ថានភាពសេដ្ឋកិច្ចពិភពលោកអាចនឹងស្គាល់ភាពរអាក់រអួលនៅក្រោយការសម្រេចចិត្តរបស់ធនាគារកណ្ដាលអាមេរិកសូមជម្រាបជូនថារបាយការណ៍របស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពនិងទស្សនវិស័យសេដ្ឋកិច្ចពិភពលោកបានចេញមកចំពេលដែលធនាគារកណ្ដាលអាមេរិកបានប្រកាសកាត់បន្ថយជំនួយគាំទ្រសេដ្ឋកិច្ចអាមេរិកពី $85,000 លានមកនៅត្រឹមតែ $75,000 លានប៉ុណ្ណោះចាប់ពីខែមករាឆ្នាំ2014ទៅបន្ទាប់មកនឹងបន្តិចម្ដងធនាគារកណ្ដាលអាមេរិកនឹងបិទបញ្ចប់កម្មវិធីជំនួយគាំទ្រចំពោះសេដ្ឋកិច្ចអាមេរិកព្រមទាំងដំឡើងអត្រាការប្រាក់នាំមុខសម្រាប់ប្រាក់កម្ចីរយៈពេលយូរគឺនៅពេលនោះហើយដែលអង្គការសហប្រជាជាតិបារម្ភពីភាពរអាក់រអួលនៃស្ថានភាពសេដ្ឋកិច្ចពិភពលោកគួររំលឹកជូនថាអត្រាអ្នកអត់ការងារធ្វើនៅអាមេរិកបានធ្លាក់ចុះត្រឹម 7% ក្នុងខែវិច្ឆិកាកន្លងទៅគឺជាអត្រាមួយដ៏ទាបគិតតាំងពី5ឆ្នាំចុងក្រោយនេះយ៉ាងណាក៏ដោយអង្គការសហប្រជាជាតិនៅតែបារម្ភពីភាពផុយស្រួយនៃប្រព័ន្ធធនាគារនិងសង្គ្រាមបកាជុំវិញវិបត្តិប្រាក់បំណុលនិងវិបត្តិថវិកានៅសហរដ្ឋអាមេរិកលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE វិទ្យុបារាំង RFE ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយលៀងដេលុចនៅថ្ងៃនេះដេលុចបានជួបសម្ភាសជាមួយលោកស្រីពងឈឺកាត់ប្រធានអង្គការការពារសិទ្ធិមនុស្សលីកាដូក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយឈៀងបុប្ផាអធិប្បាយអំពីក្រមប្រទេសក្នុងតំបន់ចាយប្រាក់អឺរ៉ូរកបានកិច្ចព្រមព្រៀងដើម្បីបង្កើតសហភាពធនាគារបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយោការរបស់សុនមេសាដែលនិយាយអំពីការស្នាក់នៅពេលយប់មិនមែនជាឧបសគ្គរបស់បាតុកររបស់បកសង្គ្រោះជាតិនោះទេនិងនៅចុងបញ្ចប់គឺនៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយថាច់ដេតដែលជាការចាក់ផ្សាយឡើងវិញភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃទី19ធ្នូនេះគឺលោកស្រីពងឈឺកាត់ប្រធានអង្គការការពារសិទ្ធិមនុស្សលីកាដូនៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិប្រធានអង្គការសិទ្ធិមនុស្សរូបនេះសម្ដែងការសោកស្ដាយចំពោះសង្គ្រាមពាក្យសម្ដីរវាងលោកសំរងស៊ីនិងលោកអ៊ូវីរៈជំវិញការប្រើប្រាស់ពាក្យយួនលោកស្រីពងឈឺកាត់ថ្លែងថាគេគួរបញ្ចប់ពន្លត់ចំនួននេះហើយងាកមកគិតគូរអំពីបញ្ហាធំៗរបស់ប្រទេសជាតិបច្ចុប្បន្នវិញសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលៀងដូលុចនិងលោកស្រីពងឈឺកាត់ដូចតទៅលោកស្រីវិជ្ជបណ្ឌិតពងឈឺកាត់ខ្ញុំបាទសូមជម្រាបសួរលោកស្រីបានជម្រាបសួរលោកចា៎លោកស្រីប៉ុន្មានថ្ងៃចុងក្រោយនេះសង្គ្រាមបកាបានកើតឡើងយ៉ាងក្តៅគគុករវាងប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកអ៊ូវីរៈនិងប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីទាក់ទងទៅនឹងការប្រើប្រាស់ពាក្យយួនដែលនិយាយដោយលោកសំរងស៊ីសង្គ្រាមបកានេះត្រូវបានដុតកម្ដៅដោយអ្នកគ្រប់គ្រងរបស់អ្នកទាំងពីរទៅទៀតលោកស្រីគឺជាប្រធានអង្គការសិទ្ធិមនុស្សលីកាដូខ្ញុំចង់ជម្រាបសួរលោកស្រីជាដំបូងថាតើលោកស្រីបានមើលឃើញទស្សនវិជ្ជាទូទៅនៃសង្គ្រាមបកានេះយ៉ាងដូចម្តេចដែរបានខ្ញុំសោកស្ដាយមែនទែនព្រោះពាក្យឥឡូវថាយកពាក្យយួនហ្នឹងមានមួយក្រុមថាអត់មានការរើសអើងហើយមួយក្រុមទៀតថាទេមានការរើសអើងអញ្ចឹងបើយើងងាកមកមើលវិជ្ជានុក្រមខ្មែរដែលបានដកស្រង់តាមវិជ្ជានុក្រមដែលសម្ដេចព្រះសង្ឃរាជជួនណាតណាលោករៀបចំវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតពី2009មកបានសរសេរច្បាស់ថាខ្ញុំមើលជូនបងប្អូនជាប្រិយមិត្តចាថាយួនជាតិមនុស្សអ្នកដែលតង់កាងដែនអាណាមដែនកូសាំងស៊ីនណាចាយួនតង់កាយួនអាណាមយួនកូសាំងស៊ីនពាក្យសាមញ្ញច្រើនហៅយួនតង់កាថាយួនហាណូយហៅយួនអាណាមថាយួនហ្វេហៅយួនកូសាំងស៊ីនថាយួនព្រៃនគរដូច្នេះបើនៅក្នុងវិជ្ជានុក្រមហើយបានន័យថាពាក្យហ្នឹងមិនមែនជាពាក្យដែលយើងថារើសអើងឬក៏មើលងាយអីទេណាចាប៉ុន្តែបើមានក្រុមណាមួយថា
ទេមិនត្រូវហៅទេព្រោះគេមិនសប្បាយចិត្តគេមិនចង់ឲ្យយើងហៅយួនថាជាពាក្យរើអើងឥឡូវបើចង់ឲ្យស្រួលយើងកុំនិយាយដល់ទៅចប់ហើយចាលោកស្រីប៉ុន្តែរូបភាពដែលគេកម្រឃើញនេះតាមរយៈសង្គ្រាមបកានៅពេលនេះគឺថាឬមួយក៏ជារូបភាពដែលស្ទើរតែមិនដែលឃើញសោះនោះគឺថាជាចំនួនជាសាធារណៈរវាងសង្គមស៊ីវិលមួយនិងគណៈបកប្រឆាំងដែលគេកម្រឃើញលោកស្រីមានការអធិប្បាយយ៉ាងណាអាចារ្យខ្ញុំថាមិនត្រូវយករឿងនេះរឿងមិនជាធំដុំអីប្រមាណផងចាអត់មានរឿងអីដែលត្រូវនាំគ្នាទាំងអស់គ្នាខាតពេលដើម្បីជជែករឿងហ្នឹងទេខ្ញុំថាយើងងាកមកមើលស្ថានភាពនយោបាយនៅប្រទេសយើងវាសំខាន់ជាងណាចាគួរយើងទាំងអស់គ្នាទុកពេលវេលាហ្នឹងដើម្បីយកមកដោះស្រាយបញ្ហាប្រទេសជាតិយើងវិញល្អជាងលោកស្រីគឺជាប្រធានអង្គការសិទ្ធិមនុស្សមួយរូបតាមរយៈសង្គ្រាមបកានេះតើគេអាចនិយាយបានថាការប្រកាន់ពូជសាសន៍ការរើសអើងពូជសាសន៍នៅតែជាបញ្ហារសើបខ្លាំងនៅប្រទេសកម្ពុជាដែរទេបាទយើងដែលជាតាំងពី1991មកណាថ្ងៃ$23 1991មកយើងបានសន្យាជាមួយនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិឲ្យ18ប្រទេសថាប្រទេសកម្ពុជាយើងនឹងប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកណាហើយនឹងមានការគោរពសិទ្ធិមនុស្សដូច្នេះបើមានការគោរពសិទ្ធិមនុស្សគ្រប់ទាំងអស់គ្រប់វិស័យក្នុងសង្គមទាំងអស់អញ្ចឹងការរើសអើងនឹងមិនត្រូវមានទេចារើសអើងមិនមែនតែរើសអើងពូជសាសន៍ទេរើសអើងគ្រប់ទាំងអស់រើសអើងទៅលើភេទដូចជាស្ត្រីបុរសអីចឹងរើសអើងទៅលើកុមាររើសអើងទៅអ្នកដែលពិការណារើសអើងទៅអ្នកដែលប្រកាន់សាសនាខុសគ្នាលក្ខណៈរើសអើងទៅអ្នកដែលមានជំងឺដូចជាជំងឺអេដយើងអត់ត្រូវការរើសអើងទេចាឲ្យតែរើសអើងមិនត្រូវមានទេនៅក្នុងប្រទេសយើងចាហើយនេះជាអ្វីមួយដែលមានចែងនៅក្នុងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សលោកស្រីបានចាជាការពិតណាស់នៅក្នុងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សដែលបានបោះឆ្នោតទទួលដោយអូឡារឹកថ្ងៃ10ធ្នូឆ្នាំ1948នៅទីក្រុងប៉ារីសក្នុងអង្គការសហប្រជាជាតិលោកបានអនុម័តសេចក្តីថ្លែងការណ៍ហ្នឹងហើយចាប់ពីឆ្នាំ1992មកប្រទេសកម្ពុជាយើងទទួលយកសេចក្តីថ្លែងការណ៍ហ្នឹងហើយមិនតែប៉ុណ្្នឹងទៀតប្រទេសកម្ពុជាយើងចុះសច្ចាប័នផ្ដល់សច្ចាប័នទៅដល់សិទ្ធិសញ្ញាអន្តរជាតិស្តីពីសិទ្ធិមនុស្សជាច្រើនឧទាហរណ៍ដូចជាកតិកាសញ្ញាស្តីពីសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយណាអនុសញ្ញាស្តីពីសិទ្ធិកុមារអនុសញ្ញាស្តីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងទៅលើស្ត្រីភេទលក្ខណៈចាអញ្ចឹងយើងប្រទេសកម្ពុជាយើងផ្ដល់សច្ចាប័នជាច្រើនទៅលើច្បាប់អន្តរជាតិស្តីពីសិទ្ធិមនុស្សដូច្នេះនៅក្នុងប្រទេសយើងមិនត្រូវរើសអើងទេហើយរដ្ឋធម្មនុញ្ញក៏ហាមឃាត់មិនឲ្យរើសអើងដូច្នេះតាមអ្វីដែលជាប្រតិកម្មឬក៏ជាការអំពាវនាវរបស់លោកអ៊ូវីរៈអាចថាជាការពញាក់ស្មារតីមួយដល់អ្នកនយោបាយបើសិនជាគាត់ភ្លេចខ្លួនឬមួយក៏ជាការប្រកាសជាទូទៅទេថាការរើសអើងពូជសាសន៍គឺត្រូវបានហាមឃាត់ដោយសេចក្តីប្រកាសជាសកលស្តីពីបញ្ហាសិទ្ធិមនុស្សបានចាប៉ុន្តែបើយើងចង់រំលឹករឿងអីមួយទាល់តែរឿងហ្នឹងវាដូចថាពួកបើមិនលឹករឿងដូចជារឿងយើងនិយាយមិញអញ្ចឹងវាមានការជជែកគ្នាមិនទូទៅចាមានមួយក្រុមថាអញ្ចេះហើយបើយើងងាកទៅមើលវិជាណនុក្រមទៅវាអញ្ចេះទៅវិញណាចាដូច្នេះមូលហេតុហ្នឹងខ្ញុំថាមិនត្រឹមត្រូវទេមិនត្រូវលើករឿងហ្នឹងមកនិយាយព្រោះអីវាមិនមែនជារឿងបើឧទាហរណ៍ថាមានការរើសអើងទៅលើមនុស្សនេះតែដោយសារមនុស្សហ្នឹងគ្នាមានជំងឺអីអញ្ចឹងឬក៏ពិការរឿងអីអាហ្នឹងគឺយើងត្រូវតែយករឿងអ្វីមួយដែលផ្អែកទៅលើហេតុការណ៍ពិតប្រាកដជាក់ស្ដែងណាចាហើយបើយើងយករឿងអ្វីមួយដែលជជែកគ្នាមិនត្រូវគ្នាផងណាព្រោះនៅក្នុងវិជាណនុក្រមនោះនិយាយអញ្ចេះទៅហើយអ្នកដែលបកស្រាយអញ្ចេះទៅអញ្ចឹងយើងមិនចប់មិនហើយទេរឿងអស់ហ្នឹងចាហើយវារឿងតូចតាចទេយើងមិនត្រូវយកមកធ្វើជារឿងធំដុំទេចាព្រោះអីរឿងធំដុំយើងមាននៅក្នុងប្រទេសយើងសប្តាហ៍ថ្ងៃនេះកំពុងតែរឿងធំដុំមែនទែនគឺរឿងប្រទេសជាតិរបស់យើងអញ្ចឹងដូច្នេះយើងគ្រប់រូបទាំងសង្គមស៊ីវិលទាំងអ្នកនយោបាយទាំងអស់គ្នាយើងត្រូវនាំគ្នាមកគិតគូររឿងប្រទេសជាតិយើងមុន
មុននឹងទៅជែករឿងដែលខ្ញុំថាវាតូចតាចទេចា៎លោកស្រីថាបញ្ហានោះអាចលោកស្រីមើលឃើញទេថាសង្គ្រាមពាក្យសម្ដីនេះវាបានឃ្លាតឆ្ងាយអំពីតែជាហួសពីទំនាស់ផ្នែកគំនិតប៉ុន្តែវាអាចជ្រៅជាងនឹងតទៅទៀតនោះឬមួយក៏ថាជាភាពចៃដន្យទេដែលអ្នកទាំងពីរប៉ះទង្គិចសម្ដីគ្នាលើពាក្យយួនតែមួយម៉ាត់នេះខ្ញុំមិនយល់ដែរចា៎ខ្ញុំមិនយល់ថាហេតុអ្វីបានជាមានប៉ះទង្គិចគ្នាសម្ដីពីរឿងអញ្ចឹងខ្ញុំសូមជម្រាបជូនថាខ្ញុំអត់បានចាប់អារម្មណ៍មើល Facebook អីនឹងឆ្លើយអីអញ្ចឹងទេព្រោះខ្ញុំងាកមកធ្វើកិច្ចការងារជាកិច្ចការងារធំដុំសម្រាប់ប្រទេសជាតិរបស់ខ្ញុំនេះទៅវិញចា៎ខ្ញុំបាទសូមអរគុណលោកស្រីពងជីវកេកប្រធានអង្គការការពារសិទ្ធិមនុស្សលីកាដូដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិជំរាបលាលោកស្រីបានចា៎ជំរាបលាលោកចា៎វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងអរគុណដល់លោកដែលបានរៀបចំនីតិភ្ញៀវប្រចាំថ្ងៃឲ្យបានមិញនេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាខេមរៈភាសាព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីសហភាពធនាគាររបស់សហភាពអឺរ៉ុបហើយថ្ងៃនេះយើងមានអន្តរាគមន៍ពីឈៀងបូផាជំរាបសួរបូផាចាជំរាបសួរម៉ូនីកាបូផារដ្ឋមន្ត្រីសេដ្ឋកិច្ចរបស់សហភាពអឺរ៉ុបបានឯកភាពគ្នានឹងធ្វើកិច្ចព្រមព្រៀងមួយកាលពីយប់ថ្ងៃពុធម្សិលមិញដើម្បីបង្កើតសហភាពធនាគារដំបូងខ្ញុំចង់ដឹងថាតើអ្វីទៅជាសហភាពធនាគារហើយហេតុអីបានជាសហភាពអឺរ៉ុបត្រូវបង្កើតសហភាពធនាគារម៉ូនីកាសហភាពអឺរ៉ុបបង្កើតសហភាពធនាគារគឺដើម្បីអាចប្រមូលផ្ដុំធនាគារទាំងអស់ដែលមាននៅអឺរ៉ុបនឹងប្រមាណជាង 6,000 ធនាគារនឹងឲ្យមកស្ថិតនៅក្រោមធនាគារកណ្ដាលរបស់អឺរ៉ុបគឺថាគេចង់ប្រមូលផ្ដុំធនាគារទាំងអស់នឹងទាំងឯកជនទាំងរបស់រដ្ឋនឹងឲ្យមកស្ថិតនៅក្រោមការត្រួតពិនិត្យរបស់ធនាគារកណ្ដាលអឺរ៉ុបតែមួយបើទោះបីជាស្ថិតនៅក្រោមការត្រួតពិនិត្យរបស់ធនាគារកណ្ដាលអឺរ៉ុបក៏ប៉ុន្តែធនាគារឯកជនទាំងអស់នោះគឺថានៅតែមានសេរីភាពនិងអាចធ្វើការប្រកួតប្រជែងគ្នាដូចមុនការដែលសហភាពអឺរ៉ុបចង់ប្រមូលផ្ដុំយកធនាគារនៅអឺរ៉ុបទាំងអស់មកដាក់នៅក្រោមការត្រួតពិនិត្យតែមួយរបស់ធនាគារកណ្ដាលអឺរ៉ុបក៏ព្រោះតែគេចង់ជៀសវាងនៅវិបត្តិធនាគារដែលបានកើតឡើងកន្លងមកនៅក្នុងរដ្ឋសមាជិករបស់សហភាពអឺរ៉ុបនៅក្រិចឬក៏នៅអេស្ប៉ាញឬនៅប្រទេសអ៊ីឡង់នឹងគឺថាវិបត្តិធនាគារធ្លាប់បានធ្វើឲ្យរដ្ឋាភិបាលរបស់ប្រទេសនីមួយៗនឹងធ្លាក់ខ្លួនជួបវិបត្តិប្រាក់បំណុលម៉ូនីកាក៏ដោយសារតែរដ្ឋដែលគ្មានលុយរួចទៅហើយនោះបានរត់ទៅខ្ចីលុយបន្តពីធនាគារផ្សេងនៅក្នុងអត្រាការប្រាក់ខ្ពស់ដើម្បីយកទៅជួយទប់ទល់ការខ្សែធនរបស់ធនាគារឯកជនឬក៏ធនាគារជាតិរបស់ខ្លួនដែលជួបវិបត្តិប្រាក់បំណុលដែររដ្ឋអន្តរាគមន៍ជួយធនាគារនៅក្នុងស្រុករបស់ពួកគេក៏ដោយសារតែធនាគារទាំងនោះគឺជាប្រភពទ្រទ្រង់សេដ្ឋកិច្ចមួយដូច្នេះលោកនេះតាមរយៈសហភាពធនាគារគេរំពឹងថានឹងអាចគ្រប់គ្រងស្ថានភាពវិបត្តិប្រាក់បំណុលរបស់ធនាគារទាំងមូលនៅអឺរ៉ុបនោះឲ្យបានល្អជាមុននៅក្នុងសហភាពធនាគារនេះគេបានបង្កើតយន្តការពិសេសពីរយន្តការទី1គឺមាននីតិតាមដានស្ថានភាពហិរញ្ញវត្ថុរបស់ធនាគារគឺដើម្បីមើលថាតើធនាគារណាមួយដែលអាចជួបគ្រោះខ្សែធនហើយចំណែកយន្តការមួយទៀតគឺថាមាននីតិសម្រាប់ចិត្តបិទធនាគារឬក៏ប្រកាសខ្សែធនដោយបង្ខំតែម្ដងទៅលើធនាគារណាដែលគេវិតម្លៃថាកំពុងតែជួបហានិភ័យហិរញ្ញវត្ថុជាដើមធ្វើដូច្នេះម៉ូនីកាគឺដើម្បីជៀសវាងកុំឲ្យធនាគារនឹងជួបវិបត្តិប្រាក់បំណុលទាន់តើសហភាពធនាគារអាចមានប្រសិទ្ធភាពជួយបញ្ជៀសមិនឲ្យមានវិបត្តិធនាគារទៅថ្ងៃអនាគតមែនឬបុផាម៉ូនីកាទៅតាមកិច្ចព្រមព្រៀងនៅពេលដែលសហភាពធនាគារបង្កើតឡើងគឺថាធនាគារនៅអឺរ៉ុបនោះគឺត្រូវចូលរួមធ្វើវិភាគទានដល់មូលនិធិមួយដែលគេគ្រោងថានឹងអាចមានចំនួនដល់ 55,000 លានអឺរ៉ូនៅឆ្នាំ2025មានន័យថាធនាគារទាំងអស់នៅអឺរ៉ុបក្រៅតែពីសន្សំលុយទុកដើម្បីត្រៀមការខ្សែធនរបស់ខ្លួនហើយនោះគឺត្រូវចូលរួមធ្វើវិភាគទានបន្ថែមទៀតនៅក្នុងមូលនិធិរួមរបស់សហភាពធនាគារធ្វើដូច្នេះគឺគេអាចប្រើលុយដែលជាវិភាគទានរបស់ធនាគារនឹងដើម្បីយកទៅ
ប្រើជួយធនាគារណាដែលជួបវិបត្តិតាមរយៈប្រាក់កម្ចីគឺដើម្បីជួយសម្រាលបន្ទុករបស់រដ្ឋហើយនឹងប្រជាជនដែលជាអ្នកបង់ពន្ធដែលតាមពិតទៅគ្មានជាប់ពាក់ព័ន្ធទៅនឹងវិបត្តិធនាគារតទៅសោះអ្នកជំនាញវិតម្លៃថាគេអាចប្រមូលមូលនិធិបម្រុងប្រមាណ 55,000 លានអឺរ៉ូបានយ៉ាងងាយពីព្រោះថាធនាគារធំៗនៅអឺរ៉ុបនឹងមានទុនយ៉ាងតិចរបស់ខ្លួនក្នុងមួយធនាគារគឺ 30,000 លានអឺរ៉ូមួយវិញទៀតតាមប្រធានគណៈកម្មការអឺរ៉ុបទទួលបន្ទុកសេដ្ឋកិច្ចម៉ូនីកាសហភាពធនាគារអាចមានសិទ្ធិទៅខ្ចីលុយបន្ថែមពីធនាគារបន្តទៀតគេអាចប្រមូលថវិកា 55,000 លានអឺរ៉ូនៅឆ្នាំ 2025 គឺក្នុងពេលតែ 12 ឆ្នាំទៀតហើយចុះបើធនាគារនៅអឺរ៉ុបអាចជួបវិបត្តិនៅឆ្នាំក្រោយឬក្នុង 3-4 ឆ្នាំទៀតតើគេបានថវិកាមកពីណាដើម្បីជួយធនាគារបុប្ផាម៉ូនីកាចំណុចនេះគឺថានៅតែជាចំណុចខ្វែងគ្នារវាងក្រុមប្រទេសអឺរ៉ុបខាងត្បូងដែលកំពុងជួបវិបត្តិប្រាក់បំណុលច្រើនជាងគេហើយដែលនាំមុខដោយបារាំងជាមួយនឹងក្រុមប្រទេសអឺរ៉ុបខាងជើងដែលនាំមុខដោយអាល្លឺម៉ង់និងដែលមានឈ្មោះល្បីខាងមានកំណើនសេដ្ឋកិច្ចនៅក្នុងការចរចារហូតមកម៉ូនីកាបារាំងបានទាមទារថានៅក្នុងពេលរងចាំគឺថាទម្រាំដល់ពេលមានមូលនិធិ 55,000 លានអឺរ៉ូនៅឆ្នាំ 2025 នោះគេគួរតែប្រើមូលនិធិអឺរ៉ុបដើម្បីស្ថិរភាពហិរញ្ញវត្ថុដែលគេបានបង្កើតឡើងជាពិសេសនៅក្នុងពេលដែលតំបន់អឺរ៉ូនឹងជួបវិបត្តិប្រាក់បំណុលមូលនិធិនេះដែលចូលរួមធ្វើពិភាក្សាពីសមាជិករបស់ប្រទេសចាយលុយអឺរ៉ូនឹងមានរហូតមកដល់ពេលនេះប្រមាណ 500,000 លានអឺរ៉ូបារាំងចង់ឲ្យគេយកថវិកាទាំងនេះទៅជួយធនាគារនៅពេលណាដែលធនាគារនៅក្នុងប្រទេសអឺរ៉ុបណាមួយជួបវិបត្តិបើតាមកិច្ចព្រមព្រៀងនៅយប់ថ្ងៃពុធម្សិលមិញគឺថាមើលទៅបារាំងមិនបានទទួលតាមការទាមទាររបស់ខ្លួនទេដោយយើងដឹងស្រាប់ហើយគឺថាអាល្លឺម៉ង់ដែលជាភាគីចរចាសំខាន់នឹងបានបដិសេធយ៉ាងដាច់អហង្ការមិនឲ្យគេប្រើលុយវិភាគទានរបស់រដ្ឋជាពិសេសលុយពន្ធរបស់ប្រជាជនអាល្លឺម៉ង់នឹងយកទៅជួយធនាគារដែលអាល្លឺម៉ង់វាតម្លៃថាខ្ជាមិនចេះគ្រប់គ្រងហិរញ្ញវត្ថុរបស់ខ្លួននោះទេមើលទៅគឺថាដោយសារតែការប្រឆាំងរបស់អាល្លឺម៉ង់ទើបកិច្ចព្រមព្រៀងបង្កើតសហភាពធនាគារនឹងបានកំណត់ថានៅក្នុងករណីណាដែលធនាគារអឺរ៉ុបជួបវិបត្តិធនាគារនោះត្រូវតែរត់ទៅរកជំនួយការខ្ចីពីធនាគារផ្សេងទៀតជាមុនសិនក៏ប៉ុន្តែនៅក្នុងករណីដែលដុនដាបខ្លាំងគឺថាធនាគារនៅតែអាចរត់ទៅរកជំនួយពីរដ្ឋដែលជាម្ចាស់ប្រទេសរបស់ខ្លួនហើយនៅក្នុងករណីណាដែលរដ្ឋដែលត្រូវលូកដៃជួយនោះគ្មានលុយទៅទៀតដូចជាឧទាហរណ៍ដូចជាកែឬក៏អេស្ប៉ាញជាដើមនោះគឺថារដ្ឋនៅអឺរ៉ុបអាចមានសិទ្ធិទៅខ្ចីលុយពីមូលនិធិអឺរ៉ុបដើម្បីស្ថិរភាពហិរញ្ញវត្ថុក៏ប៉ុន្តែនៅក្នុងលក្ខខណ្ឌបែបណានោះម៉ូនីកាគេនៅមិនទាន់ដឹងនៅឡើយទេអរគុណបុប្ផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE មុននឹងចូលដល់កម្មវិធីផ្សាយជាបន្តខ្ញុំសូមរំលឹកឡើងវិញនូវព័ត៌មានសំខាន់ៗប្រចាំថ្ងៃជូនលោកអ្នកស្ដាប់នៅក្នុងលិខិតបើកចំហមួយផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណាងសម្ព័ន្ធទន្លេកម្ពុជាបានសូមឲ្យរដ្ឋាភិបាលដាក់តំបន់ទំនប់វារីអគ្គិសនីឆៃអារ៉ែងទៅជាតំបន់ទេសចរណ៍ធម្មជាតិវិញសំណើបែបនេះបានធ្វើឡើងបន្ទាប់ពីពួកគេបានសិក្សាឃើញពីផលប៉ះពាល់យ៉ាងច្រើនចំពោះការសាងសង់ទំនប់វារីអគ្គិសនីមកលើប្រជាជនសត្វព្រៃនិងព្រៃឈើរាប់ពាន់ហិកតានៅក្នុងតំបន់នោះអង្គភាពប្រឆាំងអំពើពុករលួយបានបញ្ជូនខ្លួនលោកលីប៊ុនថនប្រធានផ្នែកគ្រប់គ្រងអ្នកជាប់ពន្ធមធ្យមនៃសាខាពន្ធដារខេត្តសៀមរាបទៅកាន់សាលាដំបងខេត្តសៀមរាបនៅព្រឹកថ្ងៃទី19ធ្នូដែលចាប់ប្រកាន់តាក់ទងនឹងការប្រព្រឹត្តអំពើពុករលួយនេះបើយោងតាមលោកអោមញិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយដែលបានប្រាប់អ្នកកាសែតក្នុងស្រុកនៅថ្ងៃនេះរហូតមកទល់ថ្ងៃប្រហ័ននេះបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិឈានចូលដល់ថ្ងៃទី5ហើយក៏ដូចជារៀងរាល់ថ្ងៃដែរនៅទីលានប្រជាធិបតេយ្យមានការជួបជុំសម្ដែងមតិការប្រគំតន្ត្រីនិងមានការដង្ហែក្បួននៅពេលល្ងាចដើម្បីលើកទឹកចិត្តដល់ក្រុមបាតកោមន្ត្រីបកប្រឆាំងអះអាងថាកំពុងបង្កើនការយកចិត្តដាក់បន្ថែមទៀតចំពោះការស្នាក់នៅរបស់ពួកគេទាំងបញ្ហាសុខភាពចំណីអាហារនិងមធ្យោបាយដង្ហែក្បួនអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរួមជាមួយក្រុមហ៊ុនសម្បត្តិអាកាសយានដ្ឋានអន្តរជាតិនិងក្រុមហ៊ុនសេវាកម្មចរាចរណ៍ដែនអាកាសនឹងរៀបចំអនុវត្តសម្ពយុទ្ធសង្គ្រោះបន្ទាន់ទ្រង់ទ្រាយធំប្រចាំឆ្នាំ2013នៅក្នុងបរិវេណអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី20ធ្នូស្អែកនេះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 6 ល្ងាចដូច្នេះអាកាសយានដ្ឋានស្នើសុំឲ្យប្រជាពលរដ្ឋពិសេសអ្នករស់នៅជុំវិញអាកាសយានដ្ឋានភ្នំពេញមេត្តាកុំមានការភ្ញាក់ផ្អើលចំពោះការចល័តរថយន្តពេទ្យរថយន្តពន្លត់អគ្គិភ័យនិងកងកម្លាំងនៅតាមដងផ្លូវនានាចាប់ពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឆ្ពោះទៅកាន់មន្ទីរពេទ្យរដ្ឋនិងឯកជននានាដែលស្ថិតនៅក្នុងរាជធានីភ្នំពេញ
និយាយពីមហាសន្និសីទកាសែតប្រចាំឆ្នាំធ្វើដោយលោកប្រធានាធិបតីប្រទេសរុស្ស៊ីលោក Vladimir Putin ក្នុងមហាសន្និសីទកាសែតនេះដែលជាលើកទី 9 ទៅហើយតាំងពីលោកឡើងកាន់តំណែងជាប្រធានាធិបតីរុស្ស៊ីមកហើយដែលសន្និសីទនេះមានការចូលរួមយកការដោយអ្នកកាសែតជាតិនិងអន្តរជាតិជាង 1300 នាក់ឯនោះលោក Putin បានបូកសរុបបឋមអំពីតុល្យការប្រចាំឆ្នាំ 2013 នេះដែលជិតកន្លងផុតទៅហើយបន្ទាប់មកលោកប្រធានាធិបតី Putin បានបើកឲ្យពួកអ្នកកាសែតចោទជាសំណួរដែលសេរីអំពីនយោបាយផ្ទៃក្នុងនិងនយោបាយបរទេសរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ីរ៉ាក់មនុស្ស10នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងរដ្ឋធានីនៃប្រទេសអ៊ីរ៉ាក់បន្ទាប់ពីមានការបំផ្ទុះគ្រាប់បែកអត្តឃាតមួយដល់ពួកនិកាយស៊ីអ៊ីតការវាយប្រហារបានកើតឡើងនៅក្នុងតំបន់ភាគខាងត្បូងទីក្រុងបាដានៅក្នុងតង់ស្នាក់នៅមួយដែលជាកន្លែងបម្រើម្ហូបអាហារដល់ក្រុមធម្មយាត្រាឆ្ពោះទៅកាន់ទីក្រុងនៃតំបន់កាប៉ាឡានេះបាទយោងតាមក្រុមការពារសន្តិសុខដែលបាននិយាយនៅថ្ងៃប្រហ័ននេះអង្គការសហប្រជាជាតិទៅបានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃពុធទី 18 ធ្នូដែលបញ្ជាក់ថាស្ថានភាពសេដ្ឋកិច្ចពិភពលោកនឹងមានលក្ខណៈល្អប្រសើរនៅឆ្នាំ 2014 និងឆ្នាំបន្ទាប់ពលនឹងទទួលបានកំណើនសេដ្ឋកិច្ចខ្ពស់ជាងឆ្នាំ 2013 តែទន្ទឹមគ្នានេះអង្គការសហប្រជាជាតិបានប្រមានពីផលវិបាកដែលអាចនឹងកើតមានឡើងនៅពេលដែលធនាគារកណ្ដាលអាមេរិកបញ្ឈប់ប្រតិបត្តិការបញ្ចេញលុយយ៉ាងច្រើនសម្បើមដើម្បីជួយស្រោចស្រង់សេដ្ឋកិច្ចអាមេរិកបទយូហ្គាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិដែលបានចាប់ផ្ដើមតាំងពីថ្ងៃទី 15 ធ្នូជាបាតកម្មឥតឈប់ឈរហើយជាបាតកម្មបោះជំរំស្នាក់នៅថែមទៀតផងបាតកោដែលចូលរួមមហាបាតកម្មរបស់បកប្រឆាំងទាំងព្រះសង្ឃទាំងពលរដ្ឋក្មេងចាស់ប្រុសស្រីអះអាងថាបើទោះបីជាអាកាសធាតុត្រជាក់មិនអំណោយផលទោះបីសម្រាកនៅលើផ្ទៃកម្រាលហាវាលហាថ្ងៃក៏ដោយប៉ុន្តែសញ្ឆន្ទៈរបស់ពួកគាត់មិនបានថមថយឡើយពលគឺជាការចូលរួមដោយគ្មានទីបញ្ចប់អ្នកចូលរួមបាតុកម្មទាំងអស់បានបញ្ជាក់ថាបាតុកម្មនេះគឺដើម្បីឲ្យមានការកែប្រែក្នុងសង្គមសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយូហ្គារបស់ស៊ុនមេសាដូចតទៅដូចរាល់ថ្ងៃយើងចាប់ផ្ដើមមក7ព្រឹកយើងបិទវិញនៅម៉ោង7ល្ងាចប៉ុន្តែថ្ងៃនេះលើសម៉ោងបន្តិចយើងសូមបងប្អូនជនជាតិទាំងអស់ក្រោយការប្រកាសបិទបញ្ចប់ការជួបជុំនៅម៉ោងប្រមាណជាង 7 យប់បាតុកររបស់គណៈបក្សសង្គ្រោះជាតិដែលបានប្រមូលផ្ដុំគ្នានៅខាងមុខឆាកបានបែកគ្នាទៅកាន់ទីតាំងរបស់ខ្លួនដើម្បីស្វែងរកកន្លែងសម្រាកនិងនៅខ្លះស្វែងរកអាហារដើម្បីបរិភោគសម្រាប់អាហារពេលល្ងាចកំពុងអង្គុយជជែកជំនុំគ្នានៅក្រោមតង់ផ្នែកខាងត្បូងនៃទីលានប្រជាធិបតេយ្យលោកយាយនួនឈឹមអាយុ 78 ឆ្នាំមកពីឃុំព្រែកតកៅខេត្តកណ្ដាលដែលកំពុងជជែកពីបញ្ហាសង្គមជាមួយអ្នកភូមិបានលើកឡើងថាដោយសារតែការរស់នៅជួបការលំបាកនៅឯស្រុកកំណើតនោះទើបជំរុញឲ្យលោកស្រីចៅម្ដាយអាយុ 99 ឆ្នាំហើយចូលរួមមហាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិខ្ញុំមានរបស់ឲ្យចែកយើងអត់មើលមុខយើងទេចែកអាណាដែលអ្នកមានងារនេះអើណាមួយខ្ញុំទឹកភ្នែកបានថ្ងៃមិញខ្ញុំជឿចិត្តថាមិនដែរលើកដៃទេដល់មកលើកដៃខ្ញុំខឹងណាស់ខ្ញុំបាក់វេទនាណាស់ខ្ញុំដៃខ្ញុំម្ដាយខ្ញុំមិនញ័រចានិយាយមកគេអញ្ចឹងគូខែនេះវាល្ងាផងងាទៅឲ្យគេចែកមិនខ្លះទេចាប់ហឹកអត់ខ្វះចាអត់ខ្លាចសម្បាអេគេធ្វើបោកវេទនាណាស់ព្រោះខាងណាអត់ឃើញគេញៀមខ្ញុំប្រាប់មកគេខ្លះគេមើលឃើញចាស់ញៀមពីអ្នកម៉ែកូនអញ្ចឹងណាខ្ញុំនិយាយខ្ញុំស្អើតណាស់ខ្ញុំទឹកភ្នែកជួនញាតិខាងហ្នឹងជួនពីអ្នកម៉ែកូនម្ដាយខ្ញុំអាយុ 99 ខ្ញុំ 78 ធៀនធំវាមើលយើងឃើញថាវេទនាការស្នាក់នៅទីលានប្រជាធិបតេយ្យនាពេលយប់គឺគ្មានបញ្ហាព្រួយបារម្ភអ្វីនោះទេចំពោះលោកយាយអាយុ 78 ឆ្នាំរូបនេះមានបាយមានស្អីអត់ខ្វះទេក្មួយម្ហូបអីអត់ខ្វះហូបវិញណាឲ្យមានពោះហូបអត់ខ្វះទេយកឲ្យបងលោកខោអាវពួយអីគេចែកឲ្យសម្រាប់អញ្ចឹងខ្ញុំប្រាប់ក្មួយឯងចង់បងថាឈឹមឆ្នាំតចូលឆ្នាំហ្នឹងកំពុងអង្គុយអោបដៃពាក់អាវជាច្រើនជាន់និងពាក់ស្រោមជើងពណ៌សផងលោកយាយយោតអាយុ 77 ឆ្នាំដែលកំពុងអង្គុយទល់មុខនឹងលោកយាយឈឹមបាននិយាយថាគោលបំណងតែមួយគត់របស់លោកយាយគឺចង់បានយុត្តិធម៌និងទទួលបានការអភិវឌ្ឍនៅក្នុងសង្គមស្មើគ្នាអូវាអត់អញ្ចឹងហើយខ្ញុំចាំថ្ងៃហ្នឹងទៅបេះតពូនដកផលិតឲ្យដល់លឿនអញ្ចឹងមកឲ្យបានឈ្នះ
ពួកគេធ្វើបាបយើងយ៉ាងនេះបានអីហូបគេធ្វើបាបយ៉ាងម៉េចលោកយាយធ្វើបាបអត់ចែកអត់ដីអត់ធ្លីអាលីងនៅលើទីលានប្រជាធិបតេយ្យរួមដែលមានតែដំបូលត្រូវបានគេសង់ជាជួរដើម្បីអាចឲ្យបាតុកររបស់គណៈបក្សសង្គ្រោះជាតិអាចសម្រាកបានទាំងយប់ទាំងថ្ងៃនៅម៉ោងប្រមាណជាង 9 យប់ក្រុមបាតុករមួយចំនួនបានចាប់ផ្ដើមទទួលទានដំណេកដែលពួកគាត់ទាំងអស់ត្រូវសម្រាកតម្រៀបជួរគ្នាជាពីរជើងទល់គ្នានៅលើកន្ទេលខ្លះនៅលើតង់ខ្លះក្រោមរោងដែលមានតែដំបូលអាកាសធាតុនាពេលយប់កាន់តែត្រជាក់អ្នកខ្លះក្រលុំភួយចិត្តអ្នកខ្លះទៀតពាក់អាវរងាជាច្រើនជាន់អាវនឹងភួយដែលសកម្មជនគណៈបក្សសង្គ្រោះជាតិនិងពលរដ្ឋមួយចំនួនបានដើរចែកដល់ក្រុមបាតុករដើម្បីទប់ទល់នឹងអាកាសធាតុត្រជាក់អាកាសធាតុត្រជាក់នេះហាក់ដូចជាមិនបានអនុគ្រោះដល់ក្រុមបាតុកររបស់គណៈបក្សសង្គ្រោះជាតិឡើយប៉ុន្តែអ្នកស្រីសេងមុំអាយុ50ឆ្នាំមកពីខេត្តស្វាយរៀងដែលនាំទាំងកូន3នាក់មកជាមួយផងដែលកំពុងអង្គុយរៀបចំកន្លែងសម្រាប់បានលើកឡើងថាចំពោះអាកាសធាតុត្រជាក់មិនមែនជាបញ្ហាអ្វីនោះទេព្រោះគាត់ចង់ឲ្យគណៈបក្សសង្គ្រោះជាតិដែលគាត់គ្រប់គ្រងទទួលបានជ័យជំនះកតេលមួយហើយតាំងពីអាវតាំងពីអ្វីទាំងអស់ដូចជានៅតែពួយមួយទៀតហ្នឹងមិនបានអស់ហើយចាហើយរបស់ហូបចុកអីគ្រប់គ្រាន់អត់បាក់ទេមានអារម្មណ៍ថាសុបាយចិត្តដែរតិចចោះអត់អីកុំឲ្យតែក្តៅចិត្តតិចធម្មតាកុំឲ្យតែមកនឹកខាងហ្នឹងមកយើងមកបាតុកម្មមិនមែនមកលេងណាអត់មានទៅតូចចិត្តអីព្រោះថាតាំងចិត្តតែមកហើយមកទៅទឹកចិត្តរបស់យើងជាផ្ទាល់មកចាខ្ញុំមិនយកមិនអត់មាននៅគេនៅក្នុងរោងខ្ញុំគេនៅក្រៅរោងគណៈដែលបាតុករវ័យចំណាស់មួយចំនួនធំបានសម្ដាមទទួលទានដំណេកបាតុករមួយចំនួនផ្សេងទៀតមានដូចជាព្រះសង្ឃនិងបាតុករដែលមានវ័យក្មេងៗនៅតែបន្តអង្គុយជជែកគ្នាចែករំលែកពីបញ្ហានៅក្នុងសង្គមនាពេលបច្ចុប្បន្នកំពុងជជែកជាមួយនឹងយុវជនមួយចំនួននៅក្បែររោងខាងជើងនៃទីលានប្រជាធិបតេយ្យព្រះតេជគុណច័ន្ទខ័ណ្ឌប្រជជន22ព្រះវស្សាដែលបានចូលរួមបាតុកម្មជាមួយគណៈបក្សសង្គ្រោះជាតិតាំងពីថ្ងៃដំបូងមកម្ល៉េះបានមានសង្ឃនៃការថាតាមពិតទៅការគង់នៅរបស់ព្រះសង្ឃនៅលើទីលានប្រជាធិបតេយ្យក៏មានបញ្ហាប្រឈមមួយចំនួនដែរប៉ុន្តែវត្តមានរបស់ព្រះសង្ឃក្នុងការលើកទឹកចិត្តក្រុមបាតុករនោះគឺជារឿងសំខាន់ជាងដោយនេះព្រះសង្ឃមិនខ្លាចឡើយចំពោះការលំបាកឥឡូវវាជារដូវរងាយើងគិតថាវាមានឧបសគ្គខ្លះប៉ុន្តែយើងមកទីនេះដើម្បីលើកទឹកចិត្តដល់ប្រជាពលរដ្ឋដែលគាត់មកពីតាមខេត្តបណ្ដាខេត្តនានាហើយយើងមកទីនេះដើម្បីរួបរวมសាមគ្គីគ្នាទាំងអស់គ្នាទាំងព្រះសង្ឃទាំងពុទ្ធបរិស័ទទាំងព្រះសង្ឃគ្រប់បណ្ដាវត្តនានាក៏បានមកសឹងនៅទីនេះដូចគ្នាហើយយើងគិតថាពិបាកប៉ុន្តែយើងតស៊ូដើម្បីទាមទារឲ្យអ្វីដែលយើងចង់បានជោគជ័យតែឡែព្រះតេជគុណវឿងសំណាងដែលគង់នៅតែឯងនៅលើតង់កណ្ដាលវាមិនមានសង្ឃដីកាទៅកាន់អ្នកជំនុំនៅក្បែរនោះទេបានមានសង្ឃដីកាថាយើងដឹងថាលំបាកតិចភ្លៀងកអីក៏យើងទ្រាំក្រមបំណក់ទឹកភ្លៀងដោយសារយើងចង់បានទីមួយទៀតចង់បានសេចក្តីសុខហើយយើងចង់បានសន្តិភាពហើយនឹងយុត្តិធម៌ចាប់ពីមួយសើមួយថ្ងៃភ្លៀងលបងទៅទឹកភ្លៀងស្ទឹកតាចាំទៅទឹកហ្មងស្ទឹកហើយអង្គុយក្រមដំណាក់ទឹកភ្លៀងទាំងអស់គ្នាហ្នឹងជាមួយជាបរិយាកាសទៅដោយព្រះអង្គវឿងសំណាងបានអះអាងថាការចេញធ្វើបាតុកម្មរបស់ព្រះសង្ឃគឺគ្មានខុសអ្វីនោះឡើយមិនជាខុសអីទេពីព្រោះអីយើងចង់បានសន្តិភាពចង់បានសេរីភាពវាមិនខុសអីនឹងវិន័យទេព្រោះអីយើងឃើញថារាជរដ្ឋាភិបាលបានឲ្យយើងបោះឆ្នោតអញ្ចឹងរឿងដែលអយុត្តិធម៌យើងចង់បានយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋខ្មែរយើងហើយយើងចង់បានយុត្តិធម៌ឲ្យខ្លួនឯងពីព្រោះអីមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិលោកម៉ៅមនីវ៉ាន់បានឲ្យដឹងថាគណៈបក្សសង្គ្រោះជាតិដែលជាអ្នករៀបចំបាតុកម្មបានត្រឹមផ្ដល់បាយនិងទឹករួមទាំងការការពារសន្តិសុខនិងការការពារផ្នែកសុខភាពដល់ប្រជាពលរដ្ឋដែលជាបាតុករតែប៉ុណ្ណោះនេះឯងហើយអ្វីដែលយើងត្រូវតែធ្វើចាំបាច់ចំពោះវីរៈបាតុករនោះគឺទី1គឺយើងការពារសន្តិសុខជូនគាត់ហើយយើងមានក្រុមការពារសន្តិសុខហើយយើងមានក្រុមអនាម័យដើម្បីមកជួយសម្អាតនៅកន្លែងនៅជាប្រចាំនេះឯងយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះបានលើកឡើងថា
ក៏មានដែរបញ្ហាប្រឈមចំពោះបញ្ហាសុខភាពមួយចំនួនយើងគាត់តាមពេលដើរពេលអីចឹងវាមានអាចមានបញ្ហាដោយសារតែរឿងហេតុផលធម្មតាទេគាត់ខ្យល់គាត់អីមានឈឺស្កាត់អីហើយធាតុអាកាសត្រជាក់អញ្ចឹងគឺងាយមិញហ្នឹងគាត់ដើម្បីត្រជាក់អញ្ចឹងប៉ុន្តែដោយសារថាមានការចូលរួមពីប្រជាពលរដ្ឋអ្នកអាជីវករនៅក្រុងភ្នំពេញហ្នឹងបានដឹកអាវលងាមករាប់ពាន់អាវលងាហើយនេះឃើញជាក់ស្ដែងហើយបាទអាវលងាមករាប់ពាន់ហើយពួយអីថែមទៀតយកមកចែកជូនដល់វីរៈបត្តករហើយវីរៈបត្តករយើងតែស្នាក់នៅនេះលោកឃើញស្រាប់ហើយប្រហែលជា3000-4000នាក់គូរំលឹកថាគណៈបក្សសង្គ្រោះជាតិបានប្រកាសធ្វើមហាបាតកម្មគ្មានទីបញ្ចប់ដើម្បីស្នើឲ្យមានការបោះឆ្នោតឡើងវិញនិងទាមទារទម្លាក់លោកនាយករដ្ឋមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាបានប្រកាសរួចហើយថាមហាបាតកម្មដែលកំពុងធ្វើជារៀងរាល់ថ្ងៃនេះនឹងអាចឈានទៅដល់មហាបាតកម្មបិទផ្លូវនៅក្នុងទីក្រុងភ្នំពេញដើម្បីដាក់សម្ពាធដល់បកកាន់អំណាចព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង RFE អរគុណស៊ុនមេសាដែលបានរៀបចំបទយកការសម្រាប់យប់នេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬក៏ទាញយកអត្ថបទព័ត៌មានណាមួយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.rfi.fr Chronique bilingue Joseph Taddet នាទីខ្ញុំនិយាយពីភាសាដោយ Taddet នៅថ្ងៃនេះ Taddet ដែលជាស្រាស្ត្រអាចារ្យមកពីវិទ្យាស្ថាន INACO ក្នុងទីក្រុងប៉ារីប្រទេសបារាំងសូមចូលខ្លួនមករៀបចំនាទីខ្ញុំនិយាយពីភាសាជូនលោកអ្នកសូមអញ្ជើញស្ដាប់ដូចតទៅជំរាបសួរបាទខ្ញុំឈ្មោះ Taddet យើងធ្លាប់បានជួបគ្នាតាមរលកធាតុអាកាសម្ដងរួចមកហើយកាលពីសប្តាហ៍មុនពេលនោះខ្ញុំបានលើកយកមកជម្រាបត្រួសអំពីដំណើរជីវិតរបស់ខ្ញុំដែលបាននាំឲ្យឈានមកចាប់យកនៅជំនាញសាស្ត្រាចារ្យបណ្ឌិតបង្រៀនភាសាខ្មែរនិងភាសាវិទ្យាទូទៅនៅវិទ្យាស្ថាន INACO សប្តាហ៍ Pour faire le lien avec la semaine dernière, aujourd'hui je voudrais aborder le thème de bilinguisme et double culture dans la communauté khmer en France. Mais avant de rentrer dans le cœur du sujet, il convient de définir d'abord la notion de bilinguisme et de double culture. តើអ្វីទៅដែលយើងហៅថា bilinguisme និង double culture នោះយោងទៅតាមនិយមន័យរបស់ភាសាវិទូពាក្យថា bilinguisme គឺសំដៅទៅលើលក្ខណៈសម្បត្តិនៃបុគ្គលម្នាក់ឬបុគ្គលមួយក្រុមដែលចេះនិងអាចប្រើប្រាស់បានយ៉ាងស្ទាត់នៅភាសាពីរខុសគ្នាក្នុងជីវិតប្រចាំថ្ងៃរបស់គេរីឯពាក្យថា double culture ជាទូទៅគឺសំដៅទៅលើលក្ខណៈសម្បត្តិនៃបុគ្គលម្នាក់ដែលដឹងនិងយល់ច្បាស់អំពីវប្បធម៌ពីរខុសគ្នានិងចេះសម្របឥរិយាបថទៅតាមវប្បធម៌នីមួយៗហាក់ដូចជាវប្បធម៌របស់ជាតិឬរបស់ក្រុមខ្លួនផ្ទាល់ដោយពុំមានឆ្កង La question que nous sommes en droit de poser est la suivante. Le rapport entre ces deux notions est-il biunivoque? Autrement dit, peut-on dire qu'une personne pratiquant parfaitement deux langues différentes possède obligatoirement ces deux cultures? À travers les différents cas dont nous allons parler, nous verrons que la réponse à cette question demande à être nuancée. ដើម្បីឆ្លើយទៅនឹងសំណួរនេះខ្ញុំបាទសូមលើកយកសហគមន៍ខ្មែរដែលរស់នៅប្រទេសបារាំងមកពិគ្រោះជនជាតិខ្មែរដែលមករស់នៅប្រទេសបារាំងទាំងអស់មិនមានន័យថាចេះភាសាបារាំងនិងភាសាខ្មែរបានស្ទាត់ទាំងអស់ឬក៏យល់ដឹងអំពីវប្បធម៌ទាំងពីរបានច្បាស់នោះទេទោះជាអ្នកទាំងអស់នោះបានមកដល់ស្រុកបារាំងតាំងតែពីយូរយារណាស់មកហើយឬក៏កើតនៅស្រុកបារាំងក៏ដោយCeux qui sont arrivés en France après l'âge de 20 ans sans connaître au préalable la langue française sont ceux qui n'ont que très rarement des opportunités d'apprendre correctement cette langue et encore moins la maîtriser. Or, la langue est la porte d'entrée dans une culture. Sans la langue, il est difficile pour quiconque de comprendre une culture de l'intérieur avec toutes ses subtilités véhiculées par la langue.តែចំពោះជនទាំងឡាយណាដែលចេះភាសាបារាំងមុនមកដល់ទឹកដីបារាំង
ពួកគាត់មានការងាយស្រួលក្នុងការយល់ដឹងអំពីវប្បធម៌នៃប្រទេសនេះម្យ៉ាងទៀតជនម្នាក់ដែលយល់ច្បាស់អំពីវប្បធម៌ផ្សេងពីវប្បធម៌កំណើតរបស់ខ្លួនមិនមានន័យថាជននោះប្រកាន់យកនៅអេយ៉ាបតតាមជនជាតិទី2នោះទេ Quant aux jeunes qui sont nés en France mais dont les deux parents sont venus relativement tard en France, la majorité d'entre eux maîtrisent parfaitement le français comme leur langue maternelle, et ce, grâce à l'école. Ils ont même parfois des attitudes et des habitudes culturelles françaises. ប៉ុន្តែនៅក្នុងចំណោមកូនខ្មែរក្រុមនេះគឺមានភាគតិចណាស់ដែលចេះនិយាយភាសាខ្មែរបានល្អហើយមានភាគតិចមែនទែនដែលចេះអានភាសាខ្មែរខុសពីជនជាតិវៀតណាមឬជនជាតិចិននៅស្រុកបារាំងខ្មែរយើងភាគច្រើនពុំគិតបញ្ជូនកូនទៅរៀនភាសាខ្មែរនោះទេចំពោះក្រុមកូនកាត់វិញគឺមានតិចមែនទែនដែលចេះភាសាខ្មែរ En résumé, il est rare de trouver des personnes qui sont parfaitement bilingues ou ont une double culture. Parler une langue ne signifie pas forcément maîtriser cette culture. នៅសប្តាហ៍ក្រោយខ្ញុំបាទនឹងពិគ្រោះអំពីជនជាតិបារាំងដែលទៅរស់នៅក្នុងស្រុកខ្មែរយើងសូមស្លេះកម្មវិធីយើងត្រឹមនេះសិនហើយសូមជម្រាបលា La semaine prochaine, je discuterai des Français installés au Cambodge. Notre chronique bilingue est terminée pour aujourd'hui. J'aurai le plaisir de vous retrouver la semaine prochaine. Merci beaucoup. វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងអរគុណថាច់ដេតដែលបានរៀបចំនីតិខ្ញុំនិយាយពីភាសាលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់នាងខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញនៅក្នុងលិខិតបោកចំហមួយផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណាងសម្ព័ន្ធទន្លេកម្ពុជាបានសូមឲ្យរដ្ឋាភិបាលដាក់តំបន់ទំនប់វារីអគ្គិសនីឆៃអារ៉ែងទៅជាតំបន់ទេសចរណ៍ធម្មជាតិវិញសំណើបែបនេះបានធ្វើឡើងបន្ទាប់ពីពួកគេបានសិក្សាឃើញពីផលប៉ះពាល់យ៉ាងច្រើនចំពោះការសាងសង់ទំនប់វារីអគ្គិសនីមកលើប្រជាជនសត្វព្រៃនិងព្រៃឈើរាប់ពាន់ហិកតានៅក្នុងតំបន់នោះយើងស្ដាប់ប្រតិដាឡើងវិញនៅក្នុងលិខិតចំហនោះតំណាងសម្ព័ន្ធទន្លេកម្ពុជាបានបញ្ជាក់ថាប្រសិនបើទំនប់វារីអគ្គិសនីឆៃអារ៉ែននេះត្រូវបានសាងសង់ឡើងប្រជាជនប្រមាណជា399គ្រួសារនិងព្រៃឈើប្រហែលជា 20000 ហិកតានឹងរងផលប៉ះពាល់ក្រៅពីនោះថនិកសត្វប្រមាណជា57ប្រភេទបក្សី93ប្រភេទនិងល្មូន55ប្រភេទដែលរួមមានទាំងក្រពើភ្នំនិងឧរង្កសត្វ29ប្រភេទនិងត្រី43ប្រភេទរួមទាំងត្រីនាគនឹងត្រូវបានគំរាមកំហែងដោយសារការសាងសង់ទំនប់នេះជាងនេះទៅទៀតគម្រោងនេះនឹងចំណាយថវិកាយ៉ាងច្រើនប៉ុន្តែកម្លាំងថាមពលអគ្គិសនីទទួលបានគឺមានទាបខណៈដែលមានផលប៉ះពាល់យ៉ាងខ្លាំងទៅដល់ព្រៃឈើសត្វព្រៃជីវៈចម្រុះនិងសង្គមយ៉ាងខ្លាំងតំណាងសម្ព័ន្ធទន្លេកម្ពុជាបន្តទៀតថាតំបន់ដែលនឹងត្រូវសាងសង់ទំនប់វារីអគ្គិសនីនេះជាតំបន់ដែលស្ថិតក្នុងតំបន់វាលរៀបមិនមែនជាជ្រលងភ្នំដែលស័ក្តិសមនឹងសាងសង់ទំនប់វារីអគ្គិសនីឡើយផ្ទុយទៅវិញតំបន់ឆៃអារ៉ែនជាតំបន់ដែលមានធម្មជាតិស្រស់ស្អាតនិងមានទឹកធ្លាក់ជាច្រើនកន្លែងដែលស័ក្តិសមទៅនឹងការបង្កើតរមណីយដ្ឋានទេសចរណ៍ធម្មជាតិម្យ៉ាងវិញទៀតតំបន់នេះមានជនជាតិដើមភាគតិចគឺជនជាតិជងរស់នៅច្រើនជាពិសេសគឺស្ត្រីនិងកុមារដែលអាចនឹងទទួលរងផលប៉ះពាល់ខ្លាំងជាងគេដោយសារតែពួកគាត់រស់នៅផ្ទាល់និងជិតស្និទ្ធនៅលើធនធានធម្មជាតិក្នុងតំបន់នោះគូបញ្ជាក់ថាទំនប់វារីអគ្គិសនីឆៃអារ៉ែនដែលមានទីតាំងក្នុងភូមិព្រែកស្វាយឃុំថ្មបាំងស្រុកថ្មបាំងខេត្តកោះកុងគឺជាទំនប់មួយដែលទទួលបានការវិនិយោគពីក្រុមហ៊ុន China Golden Cooperation កាលពីឆ្នាំ2010បន្ទាប់ពីការដកខ្លួនចេញរបស់ក្រុមហ៊ុន China Southern Power Grid ដោយសារតែគម្រោងអាចនឹងបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់បរិស្ថានគម្រោងនេះត្រូវការពេលវេលាពី4ទៅ5ឆ្នាំដើម្បីសាងសង់និងផ្ដល់ថាមពលបាន108មេហ្គាវ៉ាត់ហើយចំណាយទឹកប្រាក់អស់សរុបប្រមាណជា$327 លានអាមេរិក
ប៉ុន្តែតាមព័ត៌មានមិនផ្លូវការបានបញ្ជាក់ថាក្រុមហ៊ុន China Golden Corporation ប្រហែលជាមិនបន្តគម្រោងនេះទៀតទេហើយក្រុមហ៊ុន Sino Hydro កំពុងតែពិចារណាទទួលយកគម្រោងនេះបន្តរហូតមកទល់ថ្ងៃប្រហ័ននេះបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិឈានចូលដល់ថ្ងៃទី5ហើយក៏ដូចជារៀងរាល់ថ្ងៃដែរនៅទីលានប្រជាធិបតេយ្យមានការជួបជុំសម្ដែងមតិការប្រគំតន្ត្រីនិងមានការដង្ហែក្បួននៅពេលល្ងាចដើម្បីជាការលើកទឹកចិត្តដល់ក្រុមបាតកោមន្ត្រីបកប្រឆាំងអាងថាកំពុងបង្កើនការយកចិត្តទុកដាក់បន្ថែមទៀតចំពោះការស្នាក់នៅរបស់ពួកគេទាំងបញ្ហាសុខភាពចំណីអាហារនិងមធ្យោបាយដង្ហែក្បួននិយាយអំពីមហាសន្និសីទកាសែតប្រចាំឆ្នាំធ្វើដោយលោកប្រធានាធិបតីរុស្ស៊ីពូទីនក្នុងមហាសន្និសីទកាសែតនេះដែលជាលើកទី9ទៅហើយតាំងពីលោកឡើងកាន់តំណែងជាប្រធានាធិបតីរុស្ស៊ីមកហើយដែលសន្និសីទនេះមានការចូលរួមយកការដោយអ្នកកាសែតជាតិនិងអន្តរជាតិជាង 13,000 នាក់ឯណោះលោកពូទីនបានមកសរុបជាបឋមអំពីតលយការប្រចាំឆ្នាំ2013នេះបន្ទាប់មកលោកប្រធានាធិបតីពូទីនបានបើកឲ្យពួកអ្នកកាសែតចោទសួរជាសំណួរដែលសេរីអំពីនយោបាយផ្ទៃក្នុងនិងនយោបាយបរទេសរបស់រុស្ស៊ីអង្គការសហប្រជាជាតិទើបបានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃពុធទី18ធ្នូដែលបញ្ជាក់ថាស្ថានភាពសេដ្ឋកិច្ចពិភពលោកនឹងមានលក្ខណៈល្អប្រសើរនៅឆ្នាំ2014និងឆ្នាំបន្ទាប់ពលនឹងទទួលបានកំណើនខ្ពស់ជាងឆ្នាំ2013តែទន្ទឹមគ្នានេះអង្គការសហប្រជាជាតិបានព្រមានពីផលវិបាកដែលនឹងអាចកើតមានឡើងនៅពេលដែលធនាគារកណ្ដាលអាមេរិកបញ្ឈប់ប្រតិបត្តិការបញ្ចេញលុយយ៉ាងច្រើនសម្បើមដើម្បីជួយស្រោចស្រង់សេដ្ឋកិច្ចអាមេរិកលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិទ្យុយើងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង 7 ព្រឹកស្អែកបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងរៀបចំជូនដោយលីមេងហួរខ្ញុំសូមអរគុណលោកសាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីសូមអរគុណនិងសូមជម្រាបលា